បាទអឺសួស្តីលោកអ្នកបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះមានឱកាសមកនិយាយម្ដងទៀតហ្នឹងហើយជែកគ្នាលេងទៅជាមួយនឹងសំណួរមួយសួរថាតើមនុស្សរស់ហើយនិងមនុស្សស្លាប់មួយណាមានអំណាចជាងណាកន្លែងនេះសំណួរនេះព្រោះយើងរាល់ថ្ងៃមានមនុស្សរស់ហើយនិងមនុស្សស្លាប់មានតែមនុស្សដែលកើតមកលើផែនដីហើយមនុស្សត្រូវស្លាប់ត្រឡប់ទៅវិញតើមនុស្សរស់មនុស្សស្លាប់មួយណាមានអំណាចជាងអាចបងប្អូនខ្លះមើលថាមនុស្សរស់មានអំណាចជាងមនុស្សស្លាប់មែនទេមនុស្សរស់មានអំណាចជាងមនុស្សស្លាប់អឺបើមនុស្សរស់មានអំណាចជាងមនុស្សស្លាប់ហេតុអីបានជាមនុស្សរស់តែងតែសុំពរតែងតែបន់ស្រន់សុំពរជ័យសិរីមង្គលពីមនុស្សស្លាប់ទៅវិញឃើញទេហើយខ្លាចមនុស្សស្លាប់មែនទេខ្លាចខ្មោចខ្លាចខ្មោចណាហើយឮខ្មោចអីវ៉ាន់វាខ្លះខ្លាចអានេះវាគិតថាមនុស្សរស់មានអំណាចជាងមនុស្សស្លាប់ណាហើយអ្នកខ្លះគិតថាអេមនុស្សស្លាប់មានអំណាចជាងមនុស្សរស់ហ្នឹងណាហ្នឹងហើយមនុស្សស្លាប់មានអំណាចជាងមនុស្សរស់បើសិនជាមនុស្សស្លាប់មានអំណាចជាងមនុស្សរស់អឺហេតុអ្វីបានជាមនុស្សស្លាប់ហ្នឹងតែងតែទាមទារចង់បានសំណែនចង់បានការគោរពពីមនុស្សរស់ហ្នឹងហើយមានថាតែងតែទាសំណែនឬក៏បើមិនអោយហ្នឹងកាច់អីចឹងទៅណាធ្វើបាបអីចឹងទៅហ្នឹងហើយអីមិនក៏មិនចេះរើខ្លួនឯងមិនចេះជប់ខ្លួនឯងទៅណានៅមិនចេះជប់អាហារអីហូបខ្លួនឯងអីចឹងទៅមកចាំមកឲ្យមនុស្សរស់ផ្គត់ផ្គង់ធ្វើអីហ្នឹងហើយអានេះជាសំណួរមួយដែលអ្នកខ្លះគាត់គិតថាមនុស្សស្លាប់មានអំណាចជាងមនុស្សរស់អញ្ចឹងណាហ្នឹងហើយអានេះជាកំណត់មួយដែរអញ្ចឹងបើសិនគេថាអ្នកទាំងពីរមានអំណាចដូចគ្នាទាំងមនុស្សស្លាប់និងមនុស្សរស់សុទ្ធតែមានអំណាចដូចគ្នាហ្នឹងហើយបើសិនជាពួកគេមានអំណាចដូចគ្នាហ្នឹងហើយដូច្នេះមានន័យថាអឺអាចប្រឆាំងគ្នាអាចឆ្លោះគ្នាហ្នឹងហើយព្រោះមានអំណាចខ្លាំងដូចគ្នាហ្នឹងហ្នឹងហើយអាចប្រឆាំងគ្នាអាចឆ្លោះគ្នាហើយតើអ្នកណាដែលផ្ដល់អំណាចដល់មនុស្សរស់និងមនុស្សស្លាប់ហើយដល់ពេលក៏មនុស្សរស់មនុស្សស្លាប់មានអំណាចហ្នឹងហើយអានេះជាការពិចារណាមួយដែរបាទអឺក្នុងជំនឿគឺបរិស័ទយើងជឿយ៉ាងដូចនេះថាអឺព្រះអង្គប្រទានពរទៅដល់មនុស្សដែលកើតលើផែនដីនេះឲ្យមានអំណាចដើម្បីគ្រប់គ្រងផែនដីហ្នឹងហើយគ្រប់គ្រងពិភពផែនដីគ្រប់គ្រងលើសត្វគ្រប់គ្រងលើធម្មជាតិមើលទាំងសត្វទាំងធម្មជាតិទាំងអស់គឺអ្នកមានអំណាចជាងគឺមនុស្សណាមនុស្សគ្រប់គ្រងទាំងអស់មនុស្សកែច្នៃមនុស្សរៀបចំណាសត្វទាំងអស់មនុស្សចង់សម្លាប់មួយណាក៏បានទេណាហ្នឹងហើយមនុស្សចង់ឲ្យសត្វណារស់មនុស្សចង់សត្វណាស្លាប់បានណាអត់មានសត្វណាមកប្រកែកមួយមនុស្សទេគ្មានដើមឈើណាមួយប្រកែកមនុស្សមនុស្សចង់កាប់មនុស្សចង់បំផ្លាញវាមិនស្អីទៅក្បាលវ៉ាល់អញ្ចឹងកន្លែងហ្នឹងមើលទៅមនុស្សមានអំណាចព្រះគម្ពីរប្រាប់ថាព្រះអង្គផ្ដល់អំណាចដល់មនុស្សដើម្បីគ្រប់គ្រងផែនដីហ្នឹងចុះចំពោះមនុស្សស្លាប់វិញមនុស្សស្លាប់គឺអឺដែលចាក់ចេញពីផែនដីទៅព្រះអង្គម្ចាស់មិនឲ្យគេត្រឡប់មកផែនដីវិញទេមិនឲ្យគេមានអំណាចមកគ្រប់គ្រងផែនដីវិញទេអញ្ចឹងមនុស្សស្លាប់ទៅចេញពីផែនដីទៅគឺគ្មានអំណាចមកគ្រប់គ្រងបញ្ជាមកធ្វើទុកបុកម្នេញដល់មនុស្សរស់បានទេហើយក៏មិនមានអំណាចណាមួយមកអឺមានអធិពលលើផែនដីដែរដូច្នេះគឺប្រតាជឿថាមនុស្សស្លាប់មិនអាចពាក់ព័ន្ធជាមួយនឹងមនុស្សរស់លើផែនដីទេគឺគាត់ត្រូវទៅដល់ឋានមួយថ្មីមួយទៀតអញ្ចឹងណានៅឋានថ្មីមួយទៀតគឺខ្ញុំនិយាយពីវគ្គមុនអញ្ចឹងណាហ្នឹងហើយសម្រាប់មនុស្សមានបាបគឺត្រូវទៅឋាននរកឬបឹងភ្លើងមនុស្សដែលគ្មានបាបមនុស្សសុចរិតមនុស្សដែលអត់ទូកាអត់ទូបាបពីព្រះនឹងទៅឋានសួគ៌ហ្នឹងឯងបងប្អូនអាចមើលវីដេអូចាស់របស់ខ្ញុំបានហ្នឹងឯងអញ្ចឹងនេះជាអ្វីមួយដែលខ្ញុំអាចផ្ដល់ការពិចារណាបងប្អូនថាតើមនុស្សរស់និងមនុស្សស្លាប់អ្នកណាមានអំណាចជាងសរុបមកគឺព្រះអង្គផ្ដល់អំណាចដល់មនុស្សរស់នៅលើផែនដីនៃការគ្រប់គ្រងផែនដីនេះហ្នឹងហើយប៉ុន្តែព្រះអង្គអត់បានផ្ដល់អំណាចដល់មនុស្សស្លាប់ទៅហើយដើម្បីមកគ្រប់គ្រងផែនដីហ្នឹងទេអត់ទេបាទនេះជាជំនឿរបស់គ្រិស្តបរិស័ទបងប្អូនមានកំណត់ណាបែបណាទៀតអាចលើកជាការទៅជែកបានមួយនេះជាបែបពិចារណាទាំងអស់គ្នាទេជាចំណេះដឹងទៅមួយជំនឿតែប៉ុណ្្នឹងឯងបងប្អូនអាចទាំងទៅជែកតាមរយៈ comment បានហើយមានកំណត់ខ្វះខាតណាមួយដែលខ្ញុំនិយាយអត់បានពេញនេះបងប្អូនក៏អាច recommend ឬអាច comment បានអរគុណសូមព្រះជាម្ចាស់ប្រទានពរសម្រាប់អ្នកទាំងអស់គ្នាជាបរិបូរណ៍។